អគ្គនាយកហ៊ុនណេងបានផ្ដល់ជារង្វាន់លើកទឹកចិត្តដល់សិស្សនិទ្ទេសអេម្នាក់នៅក្នុងស្រុកស្ទឹងត្រង់ការផ្ដល់ជូននេះអាដាមថាគឺជាការលើកទឹកចិត្តដល់សិស្សដែលបានប្រឹងប្រែងរៀនសូត្រជាប់និទ្ទេសអេសិស្សដែលប្រឡងជាប់សញ្ញាបត្រមធ្យមសិក្សាទុតិយភូមិក្នុងឆ្នាំសិក្សា 2016-2017 មានឈ្មោះសេតអាទីជាអតីតសិស្សរៀននៅវិទ្យាល័យមេជ្រៃស្រុកស្ទឹងត្រង់ខេត្តកំពង់ចាមអាយដាមហ៊ុនណេងសមាជិកគណៈកម្មាធិការអចិន្ត្រៃយ៍នៃរដ្ឋសភានិងជាអ្នកតំណាងរាស្ត្រមណ្ឌលខេត្តកំពង់ចាមនាព្រឹកថ្ងៃទី3ខែតុលាឆ្នាំ2017នេះបានផ្ដល់នៅម៉ូតូមួយគ្រឿងដល់គេហដ្ឋានរបស់អាយដាមផ្ទាល់អាយដាមហ៊ុនណេងបានសម្ដែងនឹងការអបអរសាទរចំពោះក្មួយឈ្មោះសេតអាទីដែលបានខិតខំប្រឹងប្រែងរៀនសូត្រហើយបាននាំមនុស្សភាពជោគជ័យយ៉ាងត្រចះត្រចង់សម្រាប់ក្រុមគ្រួសារក៏ដូចជាសាលារៀនជាពិសេសការជោគជ័យសម្រាប់ស្រុកស្ទឹងត្រង់និងខេត្តកំពង់ចាមទាំងមូលផងដែរអាយដាមបានមានប្រសាសន៍បញ្ជាក់ដែរថាការផ្តល់ជូននៅរង្វាន់លើកទឹកចិត្តនេះគឺជាគោលនយោបាយរបស់រាជរដ្ឋាភិបាលកម្ពុជាដែលមានសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៅក្នុងការយកចិត្តទុកដាក់ទៅលើក្មួយៗសិស្សានុសិស្សយើងជាពិសេសក្មួយៗយុវជនដែលបានខិតខំប្រឹងប្រែងសិក្សារៀនសូត្រក្រុមការងារចុះជួយមូលដ្ឋានទាំងអស់ក៏បានបរិច្ចាគលើធនធានផ្ទាល់ខ្លួនរួមចំណែកនៅរង្វាន់លើកទឹកចិត្តនេះឡើងលើពីនេះទៅទៀតនោះការលើកទឹកចិត្តនេះក៏ផ្អែកយ៉ាងសំខាន់ក្នុងការជំរុញទៅដល់យុវជនចំនួនក្រោយៗឲ្យប្រឹងប្រែងរៀនសូត្រផងដែរដែលឡែកពេលនេះក្មួយទទួលបានលទ្ធផលល្អហើយសម្រាប់ក្នុងការប្រកួតប្រជែងនៃជ័យលាភីថ្នាក់ជាតិប៉ុន្តែថ្ងៃខាងមុខទៀតក្មួយៗត្រូវប្រឹងប្រែងបន្ថែមទៀតដើម្បីឈានទៅប្រកួតប្រជែងជាមួយថ្នាក់អន្តរជាតិជាបន្តបន្ទាប់បន្ទាប់ពីទទួលបានរង្វាន់នេះក្មួយប្រសិទ្ធអតីបានសម្ដែងនូវការអរគុណយ៉ាងជ្រាលជ្រៅចំពោះអាចារ្យរំហ៊ុនណេងនិងក្រុមការងារទាំងអស់ដែលបានផ្ដល់នូវរង្វាន់ម៉ូតូនេះដើម្បីប្រើប្រាស់ជាមធ្យោបាយសម្រាប់បន្តការសិក្សានៅថ្នាក់មហាវិទ្យាល័យជាបន្តទៀតជាមួយនឹងទឹកចិត្តដែលថ្លៃថ្លាចំពោះក្មួយនៅពេលនេះសូមបញ្ជាក់ផងដែរថានៅក្នុងឆ្នាំសិក្សា 2016-2017 នេះនៅទូទាំងខេត្តកំពង់ចាមមានសិស្សប្រឡងជាប់និទ្ទេស A ចំនួន20នាក់